ឆ្នាំថ្មីហ្នឹងឆ្នាំថ្មីហ្នឹងខ្ញុំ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 ខលថងផ្លាស្ទិកតិចជាងមុនខលថងណាទៅសាខ្ញុំនៅកំពុងថយការតែដកទឹកផ្លាស្ទិកហ្នឹងខ្ញុំមានដកទឹកលុយឯងខ្ញុំគិតថាមិនបាច់ប្រើទៅយកនេះក៏បានដែរខ្ញុំគិតថាខ្ញុំមិនប្រើដៃថងនេះក៏បានដែរសួស្តីឆ្នាំថ្មីតោះចូលរួមកម្មវិធីផ្លាស្ទិកទាំងអស់